សួស្តីសិស្សានុសិស្សទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូនេះជានៅក្នុងវីដេអូនេះគឺលោកគ្រូលើកយកលំហាត់សមីការពីរទៀតយកមកដោះស្រាយចែកជូនសិស្សានុសិស្សទាំងអស់គ្នាទស្សនាដែលនៅក្នុងការដោះស្រាយលំហាត់សមីការនេះគឺលោកគ្រូប្រើប្រាស់រូបមន្ត a ដក b លើកជាការ៉េស្មើនឹង a ការ៉េដក2ដង ab បូក b ការ៉េយើងយករូបមន្តហ្នឹងយកមកអនុវត្តក្នុងការដោះស្រាយសមីការរបស់យើងជាកុំឲ្យខាតពេលវេលាយូរយើងទៅមើលការដោះស្រាយទាំងអស់គ្នាជាលំហាត់ទី1របស់យើងគឺមានសមីការ x ការ៉េបូកនឹង64ស្មើនឹង 16x អញ្ចឹងយើងសរសេរបានថា x ការ៉េដក 16x បូកនឹង64ស្មើនឹង0បាទ 16x នេះយើងគ្រាន់តែលើកវាមកអង្គទី1ទៅយើងផ្លាស់ប្ដូរសញ្ញាទៅយើងបានដក 16x បាទហើយ64នេះយើងសរសេរពីក្រោយវាមកឲ្យវាទៅតាមលំដាប់លំដោយអញ្ចឹងអង្គទី2របស់យើងគឺស្មើនឹង0ឥឡូវនេះយើងឃើញថាសមីការរបស់យើងអាចបំលែងឲ្យចូលតាមទម្រង់បែបនេះគឺយើងបំលែងបានថាx ការ៉េដកនឹង2គុណនឹង x គុណនឹង8ហើយបូកនឹង8ការ៉េកន្លែងនេះ2គុណនឹង x គុណនឹង8នេះបើសិនជាយើងគុណឡើងវិញយើងយក2គុណនឹង8វាស្មើ16គុណនឹង x វាស្មើនឹង 16x អញ្ចឹងវាបានស្មើដើមវិញហើយកន្លែងនេះ8ការ៉េនេះវាស្មើនឹង64ដដែលយើងបំលែងបានប៉ុណ្ណឹងបាទដល់ពេលយើងបំលែងបានប៉ុណ្ណឹងវាចូលទម្រង់បាទ a ការ៉េដក2ដង ab បូក b ការ៉េអញ្ចឹងវាស្មើនឹង a ដក b លើកជាការ៉េបាទមានន័យថាយើងមានប៉ុណ្ណេះយើងអាចសរសេរបានប៉ុណ្ណេះយើងមាន x ការ៉េដកនឹង 2x បាទគុណនឹង8ហើយបូកនឹង8ការ៉េយើងអាចសរសេរបានថា x ដក8លើកជាការ៉េអញ្ចឹងសមីការរបស់យើងសរសេរជាបន្តយើងអាចសរសេរបានថា x ដក8លើកជាការ៉េស្មើនឹង0ជាងកន្លែងនេះយើងអាចបោះការ៉េទៅក៏បានដែរប៉ុន្តែលោកគ្រូអត់បោះការ៉េទេយើងលោកគ្រូសេវាជាផលគុណកតាអញ្ចឹង x ដក8លើកជាការ៉េយើងអាចសេបានថា x ដក8កតា x ដក8ស្មើនឹង0ឥឡូវនេះផលគុណពីកតាស្មើនឹង0យើងឲ្យកតានីមួយៗស្មើនឹង0ដោយសារតែកតាទាំងពីរនេះវាដូចគ្នាអញ្ចឹងយើងទាញរក x តែម្ដងទៅអញ្ចឹងយើងបាន x ស្មើនឹង8បាទអញ្ចឹងយើងបានរឹសរបស់សមីការរបស់យើងហើយបាទដូចនេះសមីការរបស់យើងគឺមានរឹស10គឺ x ស្មើនឹង8បាទហេតុអីបានយើងដាក់ថាវាមានរឹស10យើងជាទូទៅបើសិនជាសមីការរបស់យើងមានដក្រេទី2បាទមានដក្រេដល់ដក្រេទី2មានន័យថារឹសរបស់វាក៏មាន2ដែរអញ្ចឹងបើសិនជាយើងរកឃើញរឹសមានតែមួយមានន័យថាសមីការហ្នឹងវាមានរឹស10វាមានរឹសតែមួយហ្នឹងទេឥឡូវនេះយើងចូលមកដល់លំហាត់ទី2ជាបន្តសមីការរបស់យើងគឺមាន m ការ៉េបូក1ស្មើនឹង 2mចឹងយើងលើក 2m អង្គទី1មកគឺបានដក 2m បាទហើយបូកនឹង1ស្មើនឹង0ចឹងវាបានប៉ុណ្ណឹងចឹងកន្លែងនេះយើងបំលែងវាទៀតឲ្យវាចូលទម្រង់ a ដក b លើកជាការ៉េចឹងយើងសរសេរ m ការ៉េនេះសរសេរ m ការ៉េដដែលហើយដក2គុណនឹង m គុណនឹង1បាទហើយបូកនឹង1ការ៉េចឹងកន្លែងនេះវាចូលទម្រង់របស់យើងដដែលបាទវាចូលទម្រង់តាមរូបមន្តរបស់យើងគឺយើងសេបានប៉ុណ្ណេះអញ្ចឹងយើងក៏អាចសរសេរជាទម្រង់បែបនេះទម្រង់ស្វ័យគុណបែបនេះអញ្ចឹងយើងសរសេរវាជាបន្តទៀតមកយើងបាន m ដក1លើកជាការ៉េស្មើនឹង0កន្លែងនេះយើងចង់ដាក់វាជាផលគុណកតាដោយលំហាត់ទី1ក៏បានដែរប៉ុន្តែលោកគ្រូបោះការ៉េហ្នឹងបំបត្តិការ៉េហ្នឹងតែម្ដងអញ្ចឹងយើងបំបត្តិការ៉េគឺយើងបានបូកដកបាទឬនៃ0បាទយើងកាលណាដែលយើងបំបត្តិការ៉េគឺវាត្រូវយើងមកពាក់រឹសហើយយើងថែមសញ្ញាបូកដកពីមុខអញ្ចឹងរឹសនៃ0គឺវាស្មើ0ដដែលទេអញ្ចឹងអង្គទី2របស់យើងស្មើនឹង0ឥឡូវនេះយើងបាន m ដក1ស្មើនឹង0អញ្ចឹងយើងទាញរក m មកគឺបាន m ស្មើនឹង1អញ្ចឹងដូចនេះសមីការរបស់យើងគឺមានរឹស10ទៀតហើយគឺ m ស្មើនឹង1ឥឡូវនេះការដោះស្រាយសមីការរបស់យើងទាំងពីរហ្នឹងក៏បានបញ្ចប់ត្រឹមហ្នឹងហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបានចំណេះដឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណ